ສວັດດີແນ່ນອນຄະນີ້ສະຫວາຄົມມື້ຍົ້ມມາດອງຕິດໃດຍົ້ມບາດດີນໍາໃບສ້ອມໃຫ້ໃນក្នុងວິດີໂອນີ້ພ້ອງໄດ້ຄືຍົ້ມນຶງມາຍຽຕຽຕອງປີ ដប់ដងហ្នឹងណាបើយើងចំណាយតែ២៣រៀលគឺយើងនឹងអាចទទួលបានការប្រវត្តិដប់ដងនៅក្នុង ហើយចំពោះអ៊ីវិនវាមានការកែប្រែជាច្រើនគ្នាយើងកែប្រែទាំងអ៊ីវិនកែប្រែទាំងការបបិលទាំងអីចឹងទៅពួកអ៊ីវិនហ្នឹងវាមានគម្រោងចេញគ្នាយើងគម្រោងចេញអ៊ីវិនហ្នឹងគឺវានឹងមានគម្រោងចេញនឹងថ្ងៃទី 5 ខែក្រោយហ្នឹងឯងគ្នាយើងអាហ្នឹងបើវាអត់មានការកែប្រែអាប់ដេតអីចេញស្គីនអីទៀតទេគឺវានឹងចេញនឹងថ្ងៃ 5 ខែក្រោយ ហើយបើវាដងថ្ងៃតាមនឹងទៀតខ្ញុំនឹងចាញ់វីដេអូប្រាប់គ្នាយើងនៅវីដេអូក្រោយតទៅមុខទៀតហើយខ្ញុំភ្លេចប្រាប់គ្នាយើងទៀតអឺអា collector ហ្នឹងឯងនិយាយទៅវាចំនួនដោយ skin ថ្មីទាំង 4 នេះព្រោះអានោះក៏វា skin collector នៅក្នុង server scene ទេគឺវានឹង ចេញ skin ចេញថ្មីនេះនៅក្នុង server scene នឹងថ្ងៃទី 5 ខែក្រោយហ្នឹងឯងខ្ញុំក៏វាមានការសោកស្ដាយដែរគ្នាយើងប៉ុន្តែធ្វើម៉េចវាមានការកែប្រែ update ចឹងឯងយើងទទួលតាមវាទៅហើយណាមួយក៏វាចេញ skin ថ្មីថ្មីដែរគ្នាយើងវារៀងតំណងមើលដែរចឹងចំពោះវីដេអូនេះមានតែប៉ុណ្្នឹងទេអ្នកនាងអូខេគ្នាយើងបាយបាយជួបគ្នានៅវីដេអូក្រោយ